ញ៉ាំអាហារក្តៅខ្លាំងនឹងប្រឈមមុខនឹងជំងឺមហារីកប្រព័ន្ធរំលាយអាហារខាងក្រោមនេះយើងរបស់ហើយអ្នកពីមូលហេតុដែលអាចធ្វើឲ្យប្រព័ន្ធរំលាយអាហារនេះកើតជំងឺមហារីកបានតើមានអ្វីខ្លះទៅតាមការស្រាវជ្រាវបានអ្នកដឹងថាបុគ្គលណាដែលចូលចិត្តពិសាអាហារដែលក្តៅខ្លាំងអាចប្រឈមនឹងជំងឺមហារីកប្រព័ន្ធរំលាយអាហារបានជាពិសេសអាហារដែលផ្អាប់ទុកយូរអាហារដែលដុះផ្សិតសុទ្ធតែអាចធ្វើអ្នកងាយកើតមហារីកបានយ៉ាងងាយដូច្នេះដើម្បីឲ្យការពៀរអ្នកមិនឲ្យកើតជំងឺមួយនេះអ្នកគួរតែកាត់បន្ថយអាហារដែលក្តៅខ្លាំងព្រមទាំងកាត់បន្ថយការបរិភោគអាហារដែលហឹរខ្លាំងជាដើមម្យ៉ាងទៀតអាហារដែលផ្អាប់ទុកយូរឬអាហារដែលអាំងនឹងដុតអ្នកគួរតែជៀសឲ្យឆ្ងាយដើម្បីកុំឲ្យប្រឈមមុខនឹងជំងឺមហារីកប្រព័ន្ធរំលាយអាហារដែលមិនដឹងខ្លួន។